ជាបឋមខ្ញុំបានសូមគោរពដល់លោកគ្រូអ្នកគ្រូព្រមទាំងសានុសិស្សព្រមទាំងទស្សនិកជនទូទាំងប្រទេសខ្ញុំបាទឈ្មោះហៀងទួនមកពីសាលាវិទ្យាល័យហ៊ុនសែនបានជៀនទី 12B ជំរាបសួរនាងខ្ញុំឈ្មោះសាលីដារៀនថ្នាក់ទី 12A នៃវិទ្យាល័យហ៊ុនសែនបានជៀន ឈ្មោះធួនស្រីនួនជាសិស្សថ្នាក់ទី 12A នៃវិទ្យាល័យហ៊ុនសែនបាច់ជៀន ខ្ញុំមកនេះដើម្បីបង្ហាញអំពីបរិស្ថានសាលារៀនរបស់ខ្ញុំដែលស្អាតនិងគ្មានសំរាម សាលារៀនរបស់ខ្ញុំស្អាតដោយសារតែមានការចូលរួមពីលោកគ្រូអ្នកគ្រូក៏បានណែនាំសិស្សនិងសិស្សានុសិស្សទាំងអស់ហើយសាលាយើងខ្ញុំក៏បានបែងចែកនៅក្រុមប្រឹក្សាកុមារជាច្រើនដើម្បីជួយមើលថែសាលារៀន សាលារបស់ខ្ញុំក៏បានសម្អាតបរិស្ថានយ៉ាងស្អាតដោយសារតែមានក្រុមយុវជនហើយនិងសសយករដោយសារតែក្រុមនីមួយៗបានបែងចែកតួនាទីរៀងៗខ្លួនអ្នកដែលចោលសម្រាមអាចនឹងត្រូវផាកពិន័យនេះហើយគឺសាលារបស់ខ្ញុំអាចគ្រប់គ្រងសម្រាមបាន ហើយសាលារបស់យើងមិនស្អាត 100% ទេដោយសារតែសាលាយើងមានកម្រិតថ្នាក់តាំងពីទី7ដល់ទី12អញ្ចឹងហើយបងប្អូនមួយចំនួនក៏អត់ទាន់យល់ដឹងច្បាស់ពីការទុកដាក់សម្រាមក៏ដូចជាអនាម័យទេតែវាមានមួយចំនួនតូចវាអត់ធំទេ ហើយចំណុចមួយចំនួនទៀតសាលារបស់ខ្ញុំមិនមានធុងសំរាមទេដោយសារតែទី1បើយើងមានធុងសំរាមអាចនឹងសិស្សានុសិស្សមួយចំនួនក៏អាចយកដាក់ក្នុងហ្នឹងអញ្ចឹងហើយសាលារបស់ខ្ញុំលោកគ្រូនាយកគាត់អត់ឲ្យដាក់ធុងសំរាមទេបើណាហូបហើយយើងត្រូវយកទៅទុកខ្លួនឯងនោះក៏មានបញ្ហាប្រឈមដែរទី1គឺបញ្ហាប្រព័ន្ធទឹកស្អាតគឺមិនទាន់មានគ្រប់គ្រាន់ហើយបញ្ហាមួយទៀតគឺបញ្ហាអំពីទុកបានតម្លៃ ខាត់នៅសភៅសិក្សាកូនមួយចំនួនដើម្បីឲ្យសិស្សានុសិស្ស សាលារបស់ខ្ញុំបាទក៏បានសម្អាតស្អាតបាតទី1ក៏មានការអនុវត្តដាំដើមឈើហើយដើមឈើយើងបានឃើញស្រាប់ហើយនេះគឺការដាំដើមឈើដើម្បីវិវត្តទៅមុខទៀតទី1គឺដើម្បីបន្លប់ដើម្បីសិស្សានុសិស្សស្រុក ប៉ុណ្ណោះសាលារៀនរបស់ខ្ញុំក៏មានកន្លែងដាក់កង់ម៉ូតូរបស់សិស្សានុសិស្សដែលមានសណ្ដាប់ធ្នាប់ល្អផងដែរ ទៀតនោះគឺយើងឃើញស្រាប់ហើយគឺទីធ្លានៅសាលាយើងគឺមានទីលានធំសម្រាប់សិស្សានុសិស្សដើម្បីស្វែងរកសិក្សាគឺមានកន្លែងអង្គុយរៀនស្អាតបាតហើយមិន ខ្ញុំសូមសំណូមពរទៅដល់ក្រសួងអប់រំយុវជននិងកីឡាក៏ដូចជាសប្បុរសជនទាំងអស់សូមមកជួយឧបត្ថម្ភសម្ភារៈក៏ដូចជាថវិកាដើម្បីជួយដល់សាលារៀនយើងខ្ញុំដែលមានការខ្វះខាតនៅប្រព័ន្ធទឹកស្អាត បាទជំរាបសួរខ្ញុំបាទឈ្មោះសុំផរិទ្ធជានាយកវិទ្យាល័យហ៊ុនសែនបាត់ចិញ្ចៀនស្រុកភ្នំក្រវ៉ាញខេត្តពោធិ៍សាត់ហើយនៅខាងឆ្វេងដៃរបស់ខ្ញុំបាទនេះគឺលោកសុកយឿនបាទជានាយករងបាទទទួលបន្ទុកការងារយុវជនហើយនៅខាងស្ដាំដៃរបស់ខ្ញុំនេះឈ្មោះលោកគ្រូមុំធក់ទទួលបន្ទុកការងារបេឡាហើយនឹងទទួលបន្ទុកជាប្រធានយុវជននៅវិទ្យាល័យហ៊ុនសែនបាត់ចិញ្ចៀនរបស់យើងថ្ងៃនេះខ្ញុំបាទសូមធ្វើបទបង្ហាញជូនទាក់ទងទៅនឹងការរៀបចំបរិស្ថាននៅសាលារៀនរបស់ខ្ញុំបាទអញ្ចឹងជាសាលារៀនរបស់ខ្ញុំបាទដោយទទួលបាននៅអនុសាសន៍ដ៏ខ្ពង់ខ្ពស់របស់ថ្នាក់ដឹកនាំខេត្តគឺឯកឧត្តមអភិបាលខេត្តក៏ដូចជាអនុសាសន៍របស់លោកអភិបាលនៃគណៈបាលស្រុកភ្នំក្រវ៉ាញក៏ដូចជាលោកប្រធានការិយាល័យអប់រំយុវជនកីឡាស្រុកសាលារៀនរបស់ខ្ញុំគឺជាសាលារៀនមួយដែលគ្មានសំរាមនៅក្នុងបរិវេណសាលាជាពិសេសគឺថង់ប្លាស្ទិកផ្សេងៗគឺមិនមានទេហើយបរិស្ថានស្អាតទាំងអស់នេះគឺដោយសារយើងមានរៀបចំជាគណៈកម្មការទទួលបន្ទុកការងារអនាម័យបរិស្ថានយើងមានក្រុមប្រឹក្សាយុវជនក្រុមប្រឹក្សាកុមាររួមទាំងក្រុមយុវជនសសយកនៅក្នុងសាលារៀនផងដែរជារៀងរាល់ថ្ងៃពួកគាត់តែងតែធ្វើកិច្ចការងារទៅតាមបំណែងចែករបស់ពួកគាត់ដោយគាត់អ្នកដែលទទួលបន្ទុកសម្រាមហ្នឹងគឺគាត់មើលជាប្រចាំបាទអញ្ចឹងសម្រាមគឺអត់មាននៅក្នុងសាលារៀនក៏ដូចជានៅខាងមុខសាលានេះគឺមិនមានសម្រាមទេហើយក៏យើងអត់ដាក់ធុងសម្រាមនៅក្នុងសាលារៀនដែរមូលហេតុដែលយើងមិនដាក់ធុងសម្រាមនៅក្នុងសាលារៀននេះគឺដោយសារយើងចង់ឲ្យសិស្សានុសិស្សទាំងអស់ធ្វើជាម្ចាស់នៃសម្រាមរៀងៗខ្លួនអញ្ចឹងពួកគាត់អាចយកសម្រាមទៅដាក់នៅកន្លែងឡដាក់សម្រាមដោយខ្លួនឯងបាទឬក៏គាត់អាចយកសម្រាមទៅតាមខ្លួនយកទៅទុកនៅឯផ្ទះបាទអញ្ចឹងទាំងអស់គ្នាគឺខ្ញុំដាក់គោលដៅថាសិស្សទាំងអស់គ្នាគ្រប់គ្នាគឺជាមន្ត្រីបរិស្ថានគ្រប់គ្នាមានតែសិស្សម្នាក់គឺជាមន្ត្រីបរិស្ថានម្នាក់អញ្ចឹងគាត់មានភារកិច្ចមើលសម្រាមហើយនឹងទទួលបានការណែនាំជាប្រចាំជាពិសេសនៅតាមរាល់ពេលដែលយើងគោរពទង់ជាតិអីហ្នឹងគឺខ្ញុំបាទតែងតែណែនាំជាប្រចាំអំពីបញ្ហាសម្រាមនេះគឺធ្វើយ៉ាងណាឲ្យសាលារៀនរបស់យើងស្អាតគ្មានសម្រាមបាទហើយសម្រាមត្រូវតែនៅកន្លែងដែលទុកដាក់សម្រាមឲ្យបានត្រឹមត្រូវបាទសូមឲ្យលោកនាយករងគាត់ចូលរួមបន្តបន្តិចដើម្បីចូលរួមជាមួយខ្ញុំដែរ នាយករងនៃវិទ្យាល័យហ៊ុនសែនបាច់ជៀនបាទនៅស្រុកភ្នំក្រវ៉ាញខេត្តពោធិ៍សាត់អញ្ចឹងខ្ញុំទទួលបន្ទុកខាងក្រុមប្រឹក្សាវិន័យក្នុងបរិស្ថានបាទអញ្ចឹងខ្ញុំបាទបានដឹកនាំសហការជាមួយបងប្អូនជាយុវជនក្រុមប្រឹក្សាកុមារការក្បាត់ក្រហមនិងកាយរិទ្ធដើម្បីក្នុងមួយខែគឺការសម្អាតបរិស្ថានតាមដងផ្លូវចាប់ពីខាងមុខវិទ្យាល័យហ៊ុនសែនបាច់ជៀនទៅទល់នឹងផ្លូវវត្តខាងវត្តបាច់ជៀនហើយមួយខ្សែទៀតគឺខាងមុខសាលាទៅខាងប្រសាសន៍បាទជាប្រចាំបាទសូមចូលរួមប៉ុណ្ណឹង បាទខ្ញុំបាទឈ្មោះមុំធួជាគ្រូបង្រៀននៅវិទ្យាល័យហ៊ុនសែនបាច់ជៀនបាទហើយខ្ញុំបាទហ្នឹងក៏បានអនុវត្តផ្ទាល់ជាមួយនឹងបងប្អូនយុវជនបាទមានយុវជនសសយកប្រចាំសាលាមានយុវជនក្រុមប្រឹក្សាយុវជនមានក្រុមប្រឹក្សាកុមារបាទហើយបានអនុវត្តផ្ទាល់ហ្នឹងគឺបានដាក់វេនជាប្រចាំដែរបាទពីថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍បាទយើងអនុវត្តជានិច្ចបាទអនុវត្តទាំងនៅក្នុងសាលាអនុវត្តទាំងខាងមុខសាលាអនុវត្តទាំងតាមដងផ្លូវ អីផ្សេងផ្សេងឲ្យតែមានសំណូមពរថ្នាក់ដឹកនាំគឺយើងបានចូលរួមបាទចូលរួមសម្អាតតាមដងផ្លូវនិងតាមទីសាធារណៈផ្សេងផ្សេងបាទមិនថាសាលារៀនមិនថាតាមទីសាធារណៈទេគឺពួកខ្ញុំអនុវត្តបាទជាមួយយុវជនជានិច្ចបាទហើយនឹងបណ្ដុះគំនិតឲ្យយុវជនយើងនឹងគឺស្រឡាញ់បរិស្ថានបាទធ្វើម៉េចឲ្យបរិស្ថានហ្នឹងស្អាតជានិច្ចជាប្រចាំបាទមានប៉ុណ្ណឹងប្រហែលជាបន្តនេះក៏ខ្ញុំសូមបន្ថែមដែរតទៅនឹងការអប់រំតទៅនឹងបញ្ហាបរិស្ថាននេះជាទូទៅខ្ញុំបានតែងតែយកពំនាំនៅអនុសាសន៍ដ៏ល្អរបស់ថ្នាក់ដឹកនាំខេត្តតែងតែយកមកប្រាប់ទៅដល់បងប្អូនដូចជាបើសិនជាយើងទុកដាក់សម្រាមបានល្អត្រឹមត្រូវយើងមិនចោលសម្រាមមានន័យថារាសីរបស់យើងគឺខ្ពស់ដដែលបាទគឺពាក្យមួយដែលមានអត្ថន័យនេះខ្ញុំតែងតែយកមកប្រាប់បងប្អូនជានិច្ចបាទហើយក្រៅពីសម្រាមនេះគឺយើងបានដាំដើមឈើបន្ថែមបាទដាំដើមឈើច្រើនអញ្ចឹងទាំងនៅខាងមុខសាលាបាទយើងដាំដើមកង្កោកមកជួរខាងមុខសាលាហើយនៅខាងក្នុងនេះគឺយើងមានសួនដើមឈើច្រើនអញ្ចឹងអាចថា 4-5 ឆ្នាំក្រោយមកនៅទីនេះគឺសម្បូរទៅដោយម្លប់សម្រាប់បងប្អូនគាត់ជ្រកនៅពេលដែលមានបំរែបំរួលអាកាសធាតុអីហ្នឹងក្តៅអីហ្នឹងគឺយើងមានម្លប់ឈើដើម្បីជ្រកផងដែរហើយបញ្ហាប្រឈមរបស់យើងនៅទីនេះគឺទីមួយយើងអត់ទាន់មានទឹកស្អាតប្រើប្រាស់ទេអញ្ចឹងយើងប្រើប្រាស់ទឹកអណ្ដូងអញ្ចឹងពេលខ្លះគឺយើងខ្វះទឹកក្នុងការប្រើប្រាស់បាទរួមជាមួយនឹងការស្រោចដើមឈើដែរជាពិសេសគឺរដូវប្រាំងបាទយើងពិបាកដែរគាត់កុំឲ្យចោលសម្រាមនៅក្នុងសាលារៀននៅក្នុងសហគមន៍ឬក៏តាមទីផ្លូវសាធារណៈជាដើមបាទអញ្ចឹងយើងតែងតែណែនាំបាទតែងតែណែនាំគាត់ជានិច្ចបាទខ្ញុំបាទក៏សូមសំណូមពរដល់ដៃគូអភិវឌ្ឍអង្គការក៏ដូចជាក្រសួងស្ថាប័នដែលទាក់ទងទៅនឹងកិច្ចការងារបរិស្ថាននេះជាពិសេសក្រសួងបរិស្ថានក្តីក្រសួងអប់រំយុវជនកីឡាក្តីគឺសូមជួយបាទឧបត្ថម្ភជាអណ្ដូងបាទអណ្ដូងទឹកស្តង់ដាសម្រាប់សាលារៀនរបស់ខ្ញុំហើយនឹងជួយបណ្ដុះបណ្ដាលដល់បងប្អូនបាទយល់ពីបរិស្ថាននឹងឲ្យកាន់តែច្បាស់ហើយបាទចូលរួមឧបត្ថម្ភជាបាទឡសម្រាប់ដុតសម្រាមដើម្បីឲ្យសាលារៀនស្រុកខេត្តនិងប្រទេសរបស់យើងគ្មានសម្រាម ខ្ញុំសូមអរគុណបាទសូមអរគុណច្រើន។